បាទជម្រាបសួរមិត្ត Facebook ទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំមិនមានរឿងអីធំដុំទេបាទប៉ុន្តែរឿងវាតាក់ទងនឹងឯកឧត្តមបណ្ឌិតសាស្ត្រាចារ្យដាំឆត្រីដែលខ្ញុំឃើញថាដូចជាមានការភ្ញាក់ផ្អើលខ្លាំងនៅបរទេសគឺមិនមែនត្រឹមតែនៅអាមេរិកឋានដាបរាំងនេះគឺនៅគ្រប់កន្លែងបាទអញ្ចឹងថ្ងៃនេះខ្ញុំលើកយកសំឡេងដែលលោកម្នាក់នៅអាមេរិកបានទៅជួបដំចាក់ទេពីឆ្នាំ2015ហើយនៅលោកម្នាក់នៅអូស្ត្រាលីដែលត្រូវដំចាក់វេហ្នឹងសុំឲ្យធ្វើជាតំណាងក្រុមខាវសិចេះថ្នាលដោះពូជឈួតរកកូនខ្មែរហ្នឹងនៅអូស្ត្រាលីបាទអញ្ចឹងខ្ញុំសូមមេត្តាអញ្ជើញស្ដាប់ហើយខ្ញុំមិនធ្វើអធិប្បាយអីទាំងអស់សុំទោសខ្ញុំអូនេះបាទសុំទោសបាទសូមអញ្ជើញស្ដាប់បាទខ្ញុំមិនធ្វើអធិប្បាយទេហើយបើលោកដែលគាត់មានប្រសាសន៍នឹងគាត់ផងក៏ខ្ញុំមិនដឹងធ្វើម៉េចបាទបើគាត់ផោអស់លោកអ្នកបាទខ្ញុំជាសំទុះខ្ញុំជាចន្លោះបាទសំទុះខ្ញុំមានមិនសូវជីប៉ិនប្រមាណទេរឿងបច្ចេកទេសហ្នឹងបាទបាទសំជិញស្ដាប់បាទសំជិញស្ដាប់ជាអាដាំទៅជាអាដាំមកវិញខ្ញុំប្រលាក់ទៅដល់ខ្ញុំទៅទេច្រើនណាសរសេរអ្នកជាមួយឆានណាមកជាងណាបាទបាទហើយដល់ពេលមកជិះតាសេអត្តបទចូលតាម KI តាមអីនឹងញាក់គ្រប់គ្នាច្បុកច្បល់គ្រប់គ្នាហើយហើយសុំមេត្តាម្ដងទៀតប្រមិញខ្ញុំនេះដាក់លឺសម្លេងតិចពេកបាទអញ្ចឹងទៅខ្ញុំទៅជួអាដាំទៅជួអាដាំមកវិញខ្ញុំប្រលាក់ទៅខ្ញុំសរសេរច្រើនណាសរសេរអន្តៈជីវិតឆ្នាំណាជាងណាតាប់2015បាទបាទហើយដល់ពេលមកខ្ញុំសរសេរអត្ថបទចូលតាម KI តាមអីនោះញាក់គ្រប់គ្នាច្បុកច្បល់គ្រប់គ្នាហើយអាក្តីសង្ឃឹមថាមួយម៉ោងយកប្រទេសឲ្យបាននោះលេងនិយាយទៅនិយាយណាយើងធ្វើម៉េចយើងធ្វើម៉េចអត់និយាយថាសង្ឃឹមលើអាដាំពីមុនអត់ទេនៅតែលាក់នៅតែអញ្ចឹងហើយខ្ញុំអត់ទេខ្ញុំថាខ្ញុំជួបយ៉ាងម៉េចចរិតវាយ៉ាងម៉េចខ្ញុំនិយាយអស់លោកឯងមានរៀបរាប់ពីការជួបវានឹងយ៉ាងម៉េចខ្លះជួបវានឹងមុនដំបូងតែមុនខ្ញុំទៅជួបនឹងខ្ញុំបានស្រាវជ្រាវអស់ហើយខ្ញុំតាក់ទងជាមួយ FBI អាមេរិកហើយតាក់ទងជាមួយអា State Department ខាងសេដ្ឋវិមានពួកគេនឹងគេឲ្យខ្ញុំទៅគេដឹងថាអាដាំមេមាភៀវានៅក្នុងបញ្ជីរបស់អន្តពលហើយនៅក្នុងបញ្ជីរបស់អាមេរិកហើយវាចេញរួចនឹងអាហ៊ុនសែនបដោះពួកអាមេរិកគេចង់ទៅយកអាដាំពីស្រុកខ្មែរយកមកកាត់ទូសនៅអាមេរិកព្រោះវារឿងវាធំហ่ะបាទដល់ពេលអញ្ចឹងអាហ៊ុនសែនហ្នឹងវាប្រឡែងចេញពីគុកមុនហើយដល់វាប្រឡែងហើយអាហ៊ុនសែនវាថាវាមិនមែនតឡាការណារឿងអន់ហ្នឹងពាក់ទងនឹងតឡាការ
តឡាកាអ្នកលេងវាអត់ដឹងទេតាមពិតអាហ៊ុនសែនអ្នកប្រជាឲ្យលេងកាលណាយកមកវារឿងទាំងអាហ៊ុនសែនទៀតវាតាក់ទងគ្នាតាក់ទងគ្នាណាព្រោះអានេះមេម៉ាធៀហើយវានឹងវាមិនមែនជាខ្មែរសុទ្ធទេវាមិនដឹងជាសាសអីពិតប្រាកដអានឹងប៉ិនឲ្យខ្មែរអត់ខ្មែរទេវាមិនមែនខ្មែរទេមើលចរិតលក្ខណៈវាទៅអត់វាអត់មែនខ្មែរទេហើយមនុស្សវានឹងជាមេគ្រឿងញៀនហ្នឹងប៉ិននិយាយខ្មែរហ៎និយាយខ្មែរបានទេអត់ទេនិយាយមិនមែនលក្ខណៈអ្នកចេះដឹងខ្មែរទេតែបើប៉ិនតែនិយាយខ្មែរខ្ញុំនិយាយមួយវា5ដងអាថៃទៅមើលលក្ខណៈមើលចរិតនឹងចេញមកវាពាក់អញ្ជៀននឹងលឹងគ្រប់មរៀម10ពាក់ទាំង10ចិត្តអញ្ជៀនមានគេថាខ្ញុំសួរថាអញ្ជៀននឹងរឿងអីគេថាអញ្ជៀនបារមីចោះអាខ្សែក្បាត់ដាំពេជ្រមិនដឹងអាពេជ្រឈួតអីយកខ្សែក្បាត់មកដាំទៅយកពេជ្រមកធ្វើដាំខ្សែក្បាត់លេងអាវសិតទៅពោពាក់ចេញមកអាមេហ្គេងមេម៉ាធៀហ្មងបាទណាហើយមុនដែលខ្ញុំទៅនឹងគេបានទាក់ទង ABI និងខាងសិទ្ធិបិមានអាមេរិកហើយចំណាប់ពមានបញ្ហាព្រោះខ្ញុំដឹងថាអានេះគឺអាពួកម៉ាហ្វៀអាពួកហ្គេងអានឹងពួកកុម្មុយនីសកាលណាដែលយើងចូលវាយើងរើអត់រួចទេបាទយើងចូលផ្ទះវាយើងរើមិនរួចទេហើយខ្ញុំបានខាងនេះទៀតខាងសាស្ត្រាចារ្យ2នាក់ខាងសាស្ត្រាចារ្យល្បីអាខាងហាត់វើនៅអាមេរិកអាកាឡាលីក1បាទសាស្ត្រាចារ្យនៅហាត់វើត1ហើយសាស្ត្រាចារ្យខ្មែរយើងទីដើម1ដែលយើងពិភាក្សាគ្នាយោបល់ខ្ញុំថាខ្ញុំសុខចិត្តដាក់ជីវិតខ្ញុំដើម្បីប្រទេសឲ្យដឹងនៅរឿងការគិតហើយសំណាបើយ៉ាងម៉េចក៏ខ្ញុំនៅតែជឿលើសមត្ថភាពខ្ញុំថាបើវាហ៊ានធ្វើខ្ញុំពួកវាក៏អត់រួចដែរខ្ញុំយកឈ្មោះពួកវាព្រោះអាដាំវានៅក្នុងរូងលងិតរហូតវាមិនអាចចេញក្រៅមកប្រទេសអាមេរិកដល់ប្រទេសណាលហិលោបានទេប៉ុន្តែខ្ញុំយកឈ្មោះអានេះទៅការវាអុកសូទៅពីប្រទេសបារាំងនេះដែរហើយមានមួយទៀតគឺកាទេរីមានជំទាវសវណ្ណហូទៅពីប្រទេសអាមេរិកបាទខ្ញុំយកឈ្មោះវាពីរហ្នឹងយកដាក់បញ្ចូលនឹង FBI ហើយសំណាក់បបាក់ខ្ញុំគេនឹងស្រែកជ្រៀវពីរអ្នកនឹងម្លងធ្វើអីគេមកកើតទេហើយខ្ញុំយកប្រពន្ធខ្ញុំតែដៃប្រពន្ធខ្ញុំអត់ឲ្យដឹងរឿងទេគ្រោះថ្នាក់មែនទេខ្ញុំមិនអត់ដឹងរឿងបាទហើយវាថាលុយដាក់ឲ្យខ្ញុំនេះហើយមកដល់ហើយមកដល់សាន់ហ្វ្រាន់ស៊ីស្កូឯង10លានដុល្លារអានឹងសម្រាប់តែខ្ញុំមួយទេ10លានដុល្លារហើយ100លានដុល្លារទៀតសម្រាប់តើរោមនុស្សសម្រាប់តែរោក្រុមស្នូកដឹកនាំប្រទេសហើយ1000លានដុល្លារ3000លានដុល្លារក៏ចង់បានដូចគេតាមបងខ្ញុំអត់ចង់បានទេនិយាយទៅក្នុងស្គីទាំងអស់ដាក់ក្នុងស្គីទាំងអស់ខ្ញុំថាសំខាន់គឺយើងឃើញមុខគ្នាសិនហើយរឿងលុយនឹងខ្ញុំធ្វើការហត់ណាស់ប៉ុន្តែខ្ញុំអត់ចង់បានសម្រាប់យកមករស់ម្នាក់ខ្ញុំទេហើយសិនណាបើលុយនឹងមានមែនចាំខ្ញុំមករោមនុស្សបានហើយឲ្យអ្នកផ្សេងអ្នកកាន់ហើយពេលដែលត្រូវការសម្រាប់ដែលយើងធ្វើការរឿងជាតិឲ្យគេនឹងអ្នកដែលកាន់លុយផ្សេងខ្ញុំអត់កាន់ទេលុយហើយរឿងក្រុមគ្រួសារខ្ញុំអាចនេះបានតែខ្ញុំអត់មានត្រូវការនេះទេគេថាអូន
លុយនឹងលុយបងរន្ធតែមានទៀត2500តោនលុយរាប់ពាន់តោនហើយខ្ញុំមិនជឿដល់ថ្នាក់នោះទេខ្ញុំគ្រាន់ថាអានេះមេមកភៀវាដើរលួចពីហេកពីបែនពីធនាគារណាបានហើយវាមិនអាចចាយបានតែយើងជាមនុស្សល្អហើយយើងអាចចាយលុយបានយើងប្រមឹកទៅក្នុងរឿងជាតិអានេះយើងពិភាក្សាគ្នាណាហើយដល់វាទៅវាអត់តោះវាទៅវាអត់និយាយរឿងលុយវាមកបង្ខំសម្លុតឲ្យយើងទទួលតំណែងឲ្យយើងធ្វើនេះធ្វើនោះអានេះឈួតនិយាយបែរទៅជួបបាននយោបាយផ្ទាល់អូទៅវាខ្ញុំចាក់ខ្ញុំអង្គុយលើផ្លូវវានោះនិយាយនឹង20ម៉ោងជាងវាទិញសវត្តកប៉ាល់ហោះឲ្យខ្ញុំពីរនាក់អស់ប្រមាណអត់ប្រហែលតែជាង3000ទេប៉ិនខ្ញុំចំណាយខ្លួនឯងអស់រាប់ម៉ឺនណាចំណាយច្រើនជាងវាទៀតវាគ្រាន់តែចេញថ្លៃអូតែលតែឲ្យខ្ញុំប៉ុណ្្នឹងថាវាមានគុណណាវាដើម្បីយកខ្ញុំទៅបោកហ្នឹងជួបនៅថៃហ្នឹងហើយតែជួបនៅថៃទីជួបគ្រាន់តែនិយាយ20ម៉ោងវិញនិយាយអត់ជួបវាមកតែពេលយប់មកទៅវាតម្រូវឲ្យយើងពាក់អាអាវនេះអាអាវទី3ជាន់អាវស្យូតពីផងអាវសផងក្រវ៉ាត់កផងអាវពីក្រៅផងហើយរុំភួយទៀតនិយាយពីលឹងញាក់លឹងរួយញាក់ញាក់ញាក់ហើយដល់ពេលអញ្ចឹងខ្ញុំវាដល់ហើយដល់ហើយវាអង្គុយស្ទឹកនឹងម៉ាស៊ីនត្រជាក់ហើយដល់ពេលខ្ញុំស្ពីនម៉ោងមើលខ្ញុំថា20ម៉ោងហើយហើយដល់ពេលអញ្ចឹងខ្ញុំនឹកឃើញខ្ញុំថាអានេះវាត្រូវគ្រឿងញៀនវានិយាយអត់ឈប់ហើយបើវាមិនមែនត្រូវគ្រឿងញៀនយើងអ្នកអត់ត្រូវគ្រឿងញៀនទៅទុកជាមួយវាបានទេអញ្ចឹងអាពួកអាលេងកៃឡាអីគេប្រយ័ត្នពីខែកមិនឲ្យត្រូវគ្រឿងញៀនអាគ្រឿងញៀនខ្លាំងណាស់ប៉ុន្តែវាចាញ់កម្ដៅដល់ពេលអញ្ចឹងខ្ញុំប្រាប់ថាឲ្យបិទម៉ាស៊ីនត្រជាក់ពេលអញ្ចឹងខ្ញុំឈឺខ្ញុំអង្គុយលេងបានដល់ពេលបិទម៉ាស៊ីនត្រជាក់វាចុះបណ្ដោយវានិយាយអកើតបាទអាគ្រឿងញៀនវាជាតិវាក្ដៅបាទបាទណាហើយខ្ញុំមានអាបត្តិពិសោធន៍នឹងច្បាស់ត្រឹមញៀនហើយដល់ពេលអញ្ចឹងពួកខ្មែរយើងអាចជំនឿឈួតវាថានឹងនិយាយអត់បាយអត់ទឹកនិយាយប្រមាណម៉ោង4 10 20ម៉ោង30ម៉ោង100ម៉ោងគូវានិយាយបានដោយសារវាត្រូវត្រឹមញៀនវាមិនមែនរឿងវានឹងតួអង្គប្របាត់ជ័យវរមន្តទី7ទេណាមិនចេះតែជឿឈួតថាវានឹងជ័យវរមន្តទី7ប៉ុន្តែគេទៅជួបជុំគ្នាមានគេអើខ្ញុំនឹងគ្រួសារខ្ញុំហើយអុកសោអ្នកប្រាជ្ញប្រទេសបារាំងហើយជំទាវសវណ្ណហូ4អ្នកហ្នឹងទេ4អ្នកប៉ុន្តែពួកដុកទ័រមកពីស្រុកខ្មែរ4 5អ្នកទៀតគេអត់ឲ្យជួបទេគេឲ្យនៅចាំនៅអាកន្លែងសួនផ្កាសរឹងថតដល់ពេលខ្ញុំចាប់និយាយជាមួយវាហើយបានឲ្យខ្ញុំតែខ្ញុំទៅជួបពួកដុកទ័រដែលមកពីស្រុកខ្មែរបាទបាទហើយដល់ពេលមកខ្ញុំនិយាយខ្ញុំថាបងបងឯងនិយាយពីថាមានលុយរាប់ពាន់លានរាប់ពាន់កោតហើយខ្ញុំអត់ចង់បានដល់រាប់កោតទេឥឡូវខ្ញុំសុំតែ50000ទេតែយក50000នឹងធ្វើអីមិនចាប់ដើមរឿងលុយទៀត
ឃើញថានិយាយមិនក្រែងយើងស្អីស្អីមានអស់ទៅហើយហើយសិនណាខ្ញុំអត់មានលុយរាប់ពាន់កោទេប៉ុន្តែសិនណាបើខ្ញុំវិញណា50000នឹងខ្ញុំក៏ធ្លាប់នេះដែរខ្ញុំក៏ធ្លាប់ប្រកាសដែរអាណាបាញ់ក្លាហ៊ុនសែនបានខ្ញុំឲ្យ50000ទៀតខ្ញុំលក់ផ្ទះតែខ្ញុំខ្ញុំមានផ្ទះលក់10 20ខ្ញុំឲ្យមែនហើយអានេះមានលុយរាប់ពាន់កោតមាសនឹងរាប់ពាន់តោនទុំ50000អត់បានសួរថាយកទៅអីខ្ញុំថាពួកអស់លោកមកពីស្រុកខ្មែរនេះខ្ញុំអត់ឲ្យត្រឡប់ទៅវិញទេឲ្យនៅនឹងហើយខ្ញុំនឹងនេះថែឲ្យគេទៅយកប្រពន្ធកូនទៀតព្រោះពួកអស់នេះសិតតែពួកដុកទ័រពួកអ្នកប្រាជ្ញយើងយកមកឲ្យទុលក្បាលគ្នាអត់ឲ្យគិតរឿងអីឲ្យទៅសេពីគម្រោងរំដោះជាតិហ្មងហើយដល់ពេលអញ្ចឹងគេថាអេអត់ទេប្រទេសខ្មែរនឹងចង់បានម៉ោងប្រហែលក៏បានដែរអាស្ដេចអារ៉ាប់ណាទៅវាយឲ្យអាស្ដេចម៉ាឡេណាទៅយកឲ្យវាមាននឹងជាមេត្រួត300ប្រទេសនេះហើយខ្ញុំរាប់មិនបាន50ប្រទេសហ្មងអានេះវាត្រួតដល់300ប្រទេសហើយវាឡើងរាប់ពាន់តោនហើយអាអុកសូមាន3000ទៀតពីអាក្តាស់លុយណាអាក្តាស់បនអាក្តាស់អាតាមទៅសេឲ្យឈ្មោះអាដាំ3000លៀនហើយអាមួយនោះ350លៀនអុកសូគេមានណាគេយកឲ្យខ្ញុំមើលតែខ្ញុំក៏ចង់បានក៏វាឲ្យតែខ្ញុំថាយកទៅស្អីអាក្តាស់កាត់អាចនោះគេថាបើរបស់ខ្លាំងខ្លាចគេចាប់ឲ្យខ្ញុំថាគ្នាអាណាគេមកចាក់យើងព្រោះយើងស្ពាយទុកតែយើងមានអាបើថាយើងទៅប្រឡំគេយកអានឹងទៅដូរគេទលីដាក់ខ្នោះត្រឹមផ្លូវយកទៅដាក់ឈួតឈួតអញ្ចឹងហើយដល់ពេលទៅអុកសូខ្ញុំដើរលេង10ថ្ងៃទៀតខ្ញុំដើរនឹងគ្រប់មកទួលដែនខ្មែរថៃនឹងខ្ញុំដើរអស់ហើយខ្ញុំបើទៅអស់ជួលឡានគេអស់ប្រហែលពាន់ហ្នឹងហើយអុកសូលុយអាត្រេតគាត់ពីប្រទេសបារាំងតែតែថ្ងៃអស់លុយអត្រេតតាមរំខែនេះនឹងចាយតែមួយថ្ងៃអស់បាត់ហើយជួលថ្លៃអូតែលតែមួយថ្ងៃអស់ហើយវាអញ្ចឹងគាត់ថាលោកតារាទៅលេងរួយអីព្រោះខ្ញុំអស់លុយហីលុយខ្ញុំចាយមកអត្រេតនឹងមួយខែនឹងចាយបានមួយថ្ងៃខ្ញុំថាអត់ទេបងទៅធ្វើតែខ្ញុំអស់ប្រហែលចាប់ត្រឡប់មកវិញខ្ញុំដើរអស់ចិត្តធ្វើតែជាង10ថ្ងៃហីជាចាយលុយខ្ញុំតែអស់ហើយវាអត់មានទេវាអត់មានគ្នាណាទេវាអានេះវាមានរាល់ថ្ងៃហ្នឹងវាមានតែអុកសូមួយហើយអុកសូហ្នឹងគឺមនុស្សឡប់សតិហើយបង្ខែមនុស្សឈួតតាហ៊ុនសែនចាក់យកវៃបច្ច្រកនោមឈួតឡើង10ឆ្នាំហើយប្រឡែងមកវិញថាឈួតឲ្យនិយាយប្រភ្លីប្រភ្លឺស្អីស្នើបណ្ដុះគ្រាប់ពូជខ្មែរអាលីអាឡូនេះវាប្រហែលអ្នកហ្នឹងហើយហើយមានប្រពន្ធដឹកសេរីអូនធំសូអុកសូដល់ពេលក្រណខ្ញុំនិយាយមកប្រលាក់ខ្ញុំមានថាខ្ញុំចង់បានលុយគេឲ្យ8លានហើយមិនយកគេសុខស្រឡាញ់គេដើម្បីជាតិហើយអាឯងនេះគិតតែរឿងលុយហើយដល់ពេលខ្ញុំថាអ្នកឯងមិនមែននេះទេឥឡូវឲ្យអុកសូពីបងធัวរបស់អ្នកឯងមកទល់មកខ្ញុំចេញមកចឹងតាម Facebook មកនិយាយគ្នាមកនិយាយកាលដែលយើងនិយាយស្កៃប្រហែលអង្គរិឆាតដំក៏ដោយហើយឆ្លងឆ្លើយនឹងគ្នា
មិនហូសវណ្ណាហូនឹងគ្មានដឹងខ្យល់ទេឬឬតែបតឬតែអុកសូននិយាយបកាច់ខ្ញុំអីតម្លាក់កំហុសមកលើខ្ញុំអញ្ចឹងតែឥឡូវនិយាយទល់មុខគ្នាហើយខ្ញុំមានសាស្ត្រាចារ្យពីរនាក់ទៀតសាស្ត្រីនិងមាន ABI អាមេរិកទៀតមកមកមកខ្ញុំទៅជួបនឹងហើយដល់វាហើយឡើងមកមកនេះវាអត់ឡើងវាដកខ្លួនចេញអស់ទេដល់ពេលក្រោយមកមានសាតវណ្ណហូនឹងទៅជួបទៅឃើញដើរនិយាយប្រាប់គេតាមនិយាយប្រាប់អ្នកដែលស្គាល់ខ្ញុំនឹងគេថាអូខឹងអាដាមណាស់ទៅចាញ់បោកអាដាមមិនណាអត់ហ៊ាននិយាយប្រាប់ត្រង់ជាមួយខ្ញុំទេទៅនិយាយប្រាប់គេអ្នកផ្សេងប៉ុន្តែឥឡូវដឹងនឹងស្មុកក្នុងខ្ញុំអត់ដឹងខ្ញុំអត់ដែរតែត្រង់ប៉ុណ្ណឹងឃើញវាខ្ញុំសូមចាក់នេះទី2បាទคลิปที่2ដើម្បីបន្តសាច់រឿងទៅទៀតបាទចិត្ត័យ2015មកលោកអរបានជួបទៀតហ្នឹងបានមិនបានតាក់ទងអូកាលណាដែលមកគ្រាន់តែជួបមកខ្ញុំមកដល់អាមេរិកមួយថ្ងៃភ្លាមខ្ញុំពលះភ្លាមហ្នឹងខ្ញុំអត់ចាំ2ថ្ងៃ3ថ្ងៃទាន់ហ្នឹងបាទគ្រាន់តែមកដល់អាមេរិកខ្ញុំពលះហ្មងចុះពីលើក្បាលហោះខ្ញុំផុសខ្ញុំដាក់ថាអាលុយខ្មោចអាពួកអាខ្មោចអានយោបាយខ្មោចអាធំមឹកពីហាណូយអាធំមឹកនេះអីអុកសូលោកប៉ែនវណ្ណូមកនិយាយជាមួយខ្ញុំតាំងលោកតាំងកំលឹងថាឲ្យអនិតមិត្តភក្តិគាត់អុកសូត្រូវជាមិត្តភក្តិរបស់ប៉ែនវណ្ណូនៅតរាំងជាមួយគ្នាហើយមនុស្សដែលចេះដឹងហើយអាចធ្វើម៉េចឲ្យជួយរំដោះមនុស្សនឹងខ្ញុំថាមនុស្សខ្លះខ្លាចអ្នកប្រាជ្ញអីវាមិនដឹងងប់អីវាងប់ទៅងប់គេនាំឲ្យទៅងប់ទៀតហើយនៅនេះនឹងប្រពន្ធងប់ហើយប៉ះនៅមានចៅមានកូននៅប្រទេសបារាំងគាត់មានថា3 4ឆ្នាំអត់បានទៅនេះអានោះវាមិនឲ្យជួបវាមិនឲ្យឡើងទៅបារាំងតែអ្នកអុកសៃណាបាទអីខ្ញុំស្រាវជ្រាវឃើញមួយទៀតអាដុកទ័រវិចិត្រនៅទីប្រទេសអាមេរិកអាដុកទ័រវិចិត្រនឹងធ្វើការឲ្យអាដាមដែរដល់ពេលអញ្ចឹងងាប់ទៅលុតចោលនៅលើកំពូលភ្នំបរិរាមកំពូលភ្នំដងរែកវារឺមរួយតែកាលណាចូលទៀតវារឺមរួយហើយអានឹងពួកខ្មែរសរឹងខ្សត្រាប់ខ្ញុំហើយដល់ពេលអាផ្ទះអាដុកទ័រវិចិត្រនឹងអាដុកទ័រវិចិត្រងាប់ទៅអាអុកសូទៅនៅផ្ទះជួលណាផ្ទះល្វែងតែជួលអាតែនៅអរញ្ញផ្ទះនឹងផ្ទះពួកអតីតអ្នកតស៊ូមេអ្នកតស៊ូគេធំធំគេមានលុយគេមកជួលផ្ទះនៅប្រទេសថៃដាក់ប្រគុណកូនគេបាទអាហើយហើយវាគ្មានអីទេពួកអាខ្មោចយកនេះវាខាត់ពេលពលាហើយខាត់ប្រយោជន៍ខាត់ស្បើជាមួយពួកវាវាគ្រាន់តែហៅមនុស្សទៅចេញថ្លៃផ្លូវឲ្យបន្តិចតួចបាយនឹងវាមិនមែននាំយើងទៅរិះសួររងណាវាចេញលុយបាតប្រមាណ100បាតអញ្ចឹងទៅហើយហៅមនុស្សពីខ្មែរមកចេញថ្លៃទៅឲ្យមកតាមនេះទៅអ្នកស្រី2នាក់នឹងមកដាំបាយឲ្យស៊ីអញ្ចឹងទៅណាបាទវ
ាមែនទៅអស់ទៅអស់ប្រហែលព្រោះតែនាំទៅខាងទៅអីទៅបានអស់ហើយពួកមកពីខ្មែរនឹងមិនមែនទៅជួនអូតៅដូចខ្ញុំទេណាទៅជួបគ្នានៅក្នុងលើភ្នំលើព្រៃហ្នឹងប៉ុន្តែលោកខ្ញុំដាក់ចិត្តជួបបង្កកទេណាបាទជួបបង្កកជួបអាអូតៅដែលថ្លៃបំផុតតែហើយតែមនុស្សគាត់សួរបជាសួរខ្ញុំថាសុំសួរត្រង់ខ្ញុំថាបើសួរត្រង់ខ្ញុំឆ្លើយត្រង់គាត់សួរថាហេតុអីព្រោះអ្នកបារាំងជាមិត្តភក្តិជិតស្និទ្ធជាមួយអ៊ុកសូហើយអ៊ុកសូគឺកាលឲ្យអាដាមនឹងហើយពួកបារាំងពួកអីគេខ្នះខ្នែងណាគេជួយគេគ្រប់គ្រងអាដាមនឹងគ្រប់គ្នាហើយមិនគាត់នឹងមិនទិញសម្បត្តិក្បាលហោឲ្យហើយរឿងអីវាទិញសម្បត្តិក្បាលហោឲ្យខ្ញុំរឿងអីបានគេយកចិត្តខ្ញុំខ្លាំងម្ល៉េះខ្ញុំថាអានឹងវាយកខ្ញុំទៅដើម្បីបោកគេព្រោះវាឃើញខ្ញុំថតជាមួយប្រធាននាយកអាមេរិកគ្រប់គ្នាអញ្ចឹងណាបាទវាត្រូវតែយកឈ្មោះខ្ញុំទៅបោកគេបោកឯងមួយនេះវិញឯទៅខ្ញុំប្រាប់ត្រង់វានិយាយថាខ្ញុំនេះជាមនុស្សទី2វាថាបងតារាជាមនុស្សទី2អាវាអាដាំឆាត់រៃនឹងជាមនុស្សទី1របស់ប្រទេសអាមេរិកហើយចាំតារាគិនមនុស្សទី2ទីសិច័នមនុស្សទី3ស្ងាត់បងខ្ញុំយកខ្ញុំទៅប្រៀបនឹងទីសិច័នទីសិច័នគេមានឌីក្រីគេជាអគ្គរដ្ឋទូតប្រចាំនៅអង្គការសហប្រជាជាតិខ្ញុំអត់មានមុខតំណែងអីផងហ្នឹងហើយយកខ្ញុំទៅមនុស្សទី2ទៅលើទីសិច័នមិនកើតឯរឿងខ្ញុំទំនាក់ទំនងជាមួយប្រធានាធិបតីអ្នកធំអ្នកច្បាប់អាមេរិកកាំងអានឹងរឿងតួខ្លួនទេអត់មានរឿងជាតិទេអានឹងខ្ញុំប្រាប់ត្រង់ឯខ្ញុំតាមបងឯងជាមនុស្សទី1ហើយមិនក៏មិនមកជួបខ្ញុំផ្ទាល់នៅប្រទេសអាមេរិកដើម្បីយើងនិយាយគ្នាតាមពិតវាមកអត់បានខ្ញុំស្រាយជ្រាវអស់ហើយបានខ្ញុំបថុយសុខចិត្តទៅឯទៅនឹងខ្ញុំប្រាប់ទៀតមិត្តភក្តិទាំងអស់ខ្ញុំថាឲ្យនៅឲ្យស្ងៀមចាំខ្ញុំទៅជួបសិនហើយចាំពេលដែលខ្ញុំត្រឡប់មកវិញខ្ញុំនឹងនិយាយប្រាប់អាពួកមិត្តភក្តិខ្ញុំវាចូលតាក់គេមុនហើយអាពួកនឹងសិតតែងាយទៀតណាវាចូលតាក់គេមុនចូលទៅមកនិយាយអូយលោកតារាទទួលអុកសូផងលោកអុកសូសុំជួបសុំចែកមួយហើយឥឡូវគេនឹងគេគ្រប់គ្នានឹងគេបញ្ជូនជីវៈប្រវត្តិបញ្ជូនឈ្មោះអីឲ្យអស់ហើយទៅលោករិទ្ធាដាំទៅស្អីខ្ញុំតែដល់ពេលអញ្ចឹងខ្ញុំតែចាប់បាត់ហើយខ្ញុំតែលើកចាំខ្ញុំទៅជួបសិនហើយចាំពេលដែលខ្ញុំត្រឡប់មកវិញខ្ញុំនឹងនិយាយតាមរឿងដល់ពេលខ្ញុំទៅជួបហើយមកខ្ញុំត្រឡប់មកវិញខ្ញុំបោះអាក្រាក់គេនាំគ្នានិយាយថាខ្ញុំនឹងមនុស្សឆេវឆាវពីអញ្ចឹងមកហើយយើងនិយាយការពិតពពកនោះបានយ៉ាងយ៉ាងតែកាប់មុខហើយបាក់នេះនេះវាតែជាព្រះហ្នឹងក៏រົບយកជាព្រះហ្នឹងអាហើយគេថាអត់មានរឿងអីខាតខ្ញុំថាអត់រឿងអីខាតមិនចំណាយពេលវេលាចំណាប់មើលអាខ្លះរត់តាក់ស៊ីខាតពេលវេលារត់តាក់ស៊ីទៅទោះបាច់បាក់ប្រពន្ធកូនចំណាយពេលតែអាដាំងាកទៅអញ្ចឹងនឹងវាយកយើងទៅចងយើងមិនឲ្យយើងធ្វើសកម្មភាពអីឲ្យសោះនឹងទុកឲ្យអាយុនអាហ៊ុនសែននឹងវាធ្វើនេះហើយវាថាបើវាចារកិច្ចអាហ៊ុនសែនមិនពូវាជាអាហ៊ុនសែន
ខ្ញុំថាតាមបើវាចារតិចវាទៅប្រកាសគ្រប់ត្រូវអហ៊ុនសែនគេដឹងថាវានឹងមនុស្សបោះអហ៊ុនសែនបាទនេះសួរនឹងងងដាក់គាត់មើលបាទតាមពិតអហ៊ុនសែនអ្នកអ្នកប្រដោះឲ្យវាចេញទៅតាមបើមិនប្រដោះទេវាត្រូវទៀតវាយកមកកាត់ទូសវានៅប្រទេសអាមេរិកហើយហើយខ្ញុំនិយាយថាលុយខ្មោចអាមាសខ្មោចបាទខ្ញុំសូមផ្អាកបើនេះសិនខ្ញុំសូមជូនคลิปមួយទៀតដើម្បីបាទនេះคลิปនេះខ្លីទេដើម្បីឲ្យអស់លោកអ្នកស្ដាប់ទៅក៏រឿងសិតអត់ពិតទាំងអស់រឿងវាសិតវាប៉និកទាំងអស់វាកាលណាដែលកុហកវាដូចថាពុំមនីណាកុហកគេ1000ដងបានគេជឿម្ដងគឺជាជំនះរបស់វាហើយអាទ្រឹស្ដីពួកខាងសេរីខាងពួកអាមេរិកអ្នកឯងនិយាយពិត1000ដងកុហកតែម្ដងគឺធំសម្រាប់ដូចគ្នាណាបាទហើយអានេះវាមិនវាមិនពិត1000ដងទេវាកុហក1000ដងមាននឹងទីប្រឹក្សាធានាទឹកដីអាមេរិកកាំងគ្រប់ចំនួនតាំងពីខ្ញុំសូមចូលរួមទៅចោះរឿងកុហក1000ដងណាបាទអានឹងដោយពួកអរង្ស៊ីអាសខាកុហកយើង1000ដងហើយយើងនៅតែជឿបាទវាគួរឲ្យអស់សំណើចបាទបាទហើយខ្ញុំថាម្ដង1000ទេគាត់ថាបើអរង្ស៊ីវាកុហកតាំងពីឆ្នាំ98មកណាអត់ចូលសភាទេអត់ចូលសភាទេចូលប៉ិនយើងខ្ញុំនិយាយដដែលទៀតអា2013ហ្នឹងអត់ចូលទេអត់ចូលទេចូលហើយមិនមានតពួកអាភ្លើប្រមាណអ្នកនៅជឿទៀតបាទនេះមិនកោះអីពួកអានៅតាមជឿពួកអាដាប់នេះទៀតទេបាទបាទខ្ញុំសូមបន្តទៅទៀតចាស់បាទត្រីសន្ទុតាំងពីអូបាម៉ាអីខ្ញុំថាមិនពេលដែលមកជួបអូបាម៉ាមិនក៏មិនជួបតែថាខ្មែរទាំងអស់វាថាគេមិនមានពេលថាជួបតែខ្ញុំម្នាក់ក៏នេះដែរព្រោះខ្ញុំនឹងអូបាម៉ាហើយនឹងអនុប្រធានទីនេះតែប្តីមានការអីគាត់សួរខ្ញុំរហូតហ្នឹងណាយ៉ាមិនក៏មិនជួបខ្ញុំគេថាគេមកជួបអូបាម៉ាម៉ោង1យប់ម៉ោង2យប់ខ្ញុំថាអានេះឈួតសុខត្រូវបាទខ្ញុំសូមបញ្ចប់លោកនៅអាមេរិកនឹងសិនដើម្បីដាក់ជូនលោកម្នាក់ទៀតនៅអូស្ត្រាលីដែលគាត់មានតំណែងតំណងជាមួយអាអ្នកដែលនិយាយថ្នាលបណ្ដោះពូជឈួតនោះបាទបាទសូមជួយស្ដាប់បាទពីបងឯងហ្នឹងគេដើមកូនចៅខ្ញុំកាលនៅស្រុកខ្មែរណាបាទតែអត់ដឹងវាឥឡូវវាដាក់ឈ្មោះអីវាពីដើមវាមិនឈ្មោះអញ្ចឹងវាឈ្មោះថាប់ថែបាទពីដើមណាពីមុនណាឥឡូវវាឈ្មោះបាទយកបើវាបើជាខ្ទង់72ប៉ុណ្ណាបាទបាទហ្នឹងណាតែបងឯងនិយាយទៅក៏មិនចេះឈ្មោះខ្ញុំហ្នឹងបងបើគេនិយាយណា
តែក៏មិនចឹងក៏បងស្អប់ខ្ញុំតែហ្នឹងវាមិនចេះខ្ញុំធ្លាប់ជប់ដំចរៃហ្នឹងទូរស័ព្ទមកគេណែនាំមកខ្ញុំជប់ទៅដល់ហើយនៅអូស្ត្រីណាជប់តោះហ្នឹងក៏ជប់តាមជប់តែជប់តាមម្ដងនេះទេបងតាមម្ដងបាទមិនសិនចេះទៅតាមទីខាងដល់ណាមានសិនចេះតាមជើងក៏បានតាមអាទូអាហ្នឹងទីខំរំទៅណាបាទហ្នឹងហើយប្រជុំនឹងគេអូតខ្លួនលើរាប់កោតកាប់លានណាគេដល់ពេលមួយហ្នឹងវាបោខ្ញុំមកថាលើជីវិតរស់ចូលយើងហើយមិនក៏យើងមានតែទៅរស់លើក៏ដូចខ្ញុំនិយាយយ៉ាងណាអើនិយាយយកខ្ញុំថាខ្ញុំមិនស្អាតចោលខ្ញុំអាលីរបស់ខ្ញុំហ្នឹងអស់ឡានអស់ដីអស់អីបានមកសុខខ្មែរហ្នឹងអើណាអញ្ញោយោចាំរត់ចូលស្រានពេកដល់រួយមានរត់តោតែចង់ចូលអស់ដីអស់ផ្ទះហើយដល់ដល់ឡានណាឡានម៉ែនេះឡានសភាកចៃយមុនក៏ខ្ញុំទៅកាតិលខានការស្ទាបរិញកម្មណាបាទដល់ពេលហើយគឺចៃឡានមកមុនដំបូងវាមើលទៅអស់វាចេះគិតខុសគួរយើងចាប់អារម្មណ៍ដែរបាទអស់ឡានគូប៉ែងវាមិនទិញឡានក៏មិនស្អីណាមានយកអានេះអានេះអានេះពីរបៀបមករបៀបតាំងណាណាបាទអើអាហ្នឹងដល់សាលីរបៀបដល់កៅមិនចាញ់ទេអាហ្នឹងរេសិដាំហ្នឹងមកឡើងហ្នឹងមែនហ្នឹងមែនហ្នឹងឯងមែនហ្នឹងឯងដល់ផ្សេងទៅតាមកថាលំដាប់ដល់លំដាប់មិនចឹងណាចាំឆ្លាប់ជួបនៅសុខផ្លែឆ្នាំ91 92ហ្នឹងមកសើលុយកោតបាទដល់ទៅខ្ញុំស្គាល់ខ្ញុំមិនដាច់ស្គាល់ទេខ្ញុំស្គាល់ដោយសារមិនអឺទៅដូចខ្ញុំប្រាប់មកឯងហ្នឹងនេះហ្នឹងបងមកឯងដែរនិយាយនឹងណាបាទស្មោះណាពីខ្ញុំកូនចៅខ្ញុំណាបាទបាទនៅនៅទេបើថាខ្ញុំចារីខ្ញុំទៅស្គាល់ទេមកស្គាល់គេឲ្យចែងតាំងខ្ញុំទៅទៅអូស្ត្រាលីខ្ញុំថាអូយខ្ញុំដល់ពេលខ្ញុំលើកកណ្ដួងថាឡងយើងមិនបាច់ថាគិតថាច្វាយថាអីទេទេយើងថាពួកម៉ាក់បដោទៅខ្ញុំថាយ៉ាងណាលើកកណ្ដួងគ្នាណោះបាទបាទបាទលោកកន្តុសពីមុនហ្នឹងមិនមាននេះខ្ញុំផងមកខ្ញុំផងអូអាសុខផ្លែបាយហ្នឹងចាប់ហ្នឹងតកុំឡានមើលមើលនេះនេះណាច្បាស់បាទដល់ពេលបាទដល់ពេលហើយក៏សុំនេះថាឡើយចេះទៅយើងកុំបំភ្លេចរឿងចាស់ចោលទៅយើងគិតថាអញ្ចឹងគិតពួកមកវិញទៅឡើយវាចាស់ចាស់រឿងរឿងខ្លួនគឺមានណាច្បាស់ណាគេទេខ្ញុំថាអញ្ចឹងណាបាទមានតែអញ្ចឹងហ្នឹងបាទខ្ញុំកុំនឹកបាទលោកកញ្ញាឲ្យទៅជាពួកបាក់ពួកយើងទៅហើយទៅគេវល់ខ្ញុំបុយចូលមួយដាំចារីនឹងទៅលុយវល់យើងមកកោតថាអើយហៅថាមកស្អាតអត់អើយអស់ឡានអីអស់អីដូចថាអាងរត់កោតរាប់លាននឹងខ្ញុំវាច្រើនពេកតែម្យ៉ាងទៀតលុយមិនបានទៅរស់ស៊ីខ្ញុំមិនចង់បានអីចឹងបានកំណត់យុទ្ធនាទៅច្រើនពេកបាទយ៉ាងណាអីហើយដាំចារីក៏ពីអញ្ចឹងក៏វាអញ្ចឹងបងក៏របៀបលុយអញ្ចឹងណាបាទខ្ញុំនិយាយថាខ្ញុំបោកថៃមកបាទមិនមានស្ដាប់ញ៉ាំនិយាយពេលបោកអញ្ចឹងគេពឹងខ្ញុំថាឲ្យជួយរកឲ្យព្រោះកាលហ្នឹងខ្ញុំនៅណែស្អីទេបាទចែកខ្ញុំធ្លាប់ធ្វើមេបលីនោះបាទដល់ខ្ញុំគិតឃើញណាខ្ញុំបាទអូខេអឺអារារូបស្អីដែរនេះបោកថៃមកបងសបោកថៃមកចុះបាទបាទបាទទៅបោកថៃទៀតណាបងមានបាយវិញទៅមើលខ្ញុំនិយាយឆ្នាំ98 90ហ្នឹងខ្ញុំមានពួកម៉ាក់មួយថៃមានមានណាសិទ្ធិហ៎បាទស្គាល់គេពីឆ្នាំ85ខ្ញុំទៅពេលតាំងខ្ញុំទៅសុខថៃទៅតាមមកហ៊ុនទៅពេញណាបាទនិយាយខ្លីៗយកបានស្រួលយក
មេដល់នៅមានថៃនោះដើរលេងជាមួយគ្នាបាទដល់ឆ្នាំ8 9ហ្នឹងបាទខ្ញុំមកមិនចំចេញប៉ូលីសមកទៅនៅអនុរដ្ឋការកសិកម្មហើយនឹងខ្ញុំទៅបានជានិយាយនឹងគេនោះណាបានមកបានលុយហ្នឹងប៉ិនគេឲ្យជិះវិញឈ្មោះលោកកឹមនោះអ្នកដែលមេធំដែលឲ្យលុយទៅណាបាទថាមកធ្វើផៃនៅសុកសៀមហ្នឹងច្រើនគ្នាណាហើយលោកតាផៃនោះដាក់ឲ្យភ្លុកមកតែព្រោះឯកធនហ្នឹងឯងបាទដូចទៅបានគេថាឲ្យគេជួយតាមមើលដំណេញនេះបាទខ្ញុំមិនឃើញទេទៅតាមទៅអីបាទទៅនឹងបាត់ដល់ចេះដល់ពេលខ្ញុំទៅឆ្នាំនេះមិនមែនមក2000អត់ទេដល់2000ខ្ញុំទៅ2000នេះបើនិយាយប្រហែលខែមុនខ្ញុំទៅសុកថៃទៅជួបពួកបងខ្ញុំនឹងខ្ញុំបាទបាទសុកថៃ2ដងទៅជួបខ្ញុំបាទនិយាយបាទហ្នឹងហើយសុំឲ្យជួយទៅតាមមកខ្ញុំណែសេងមើលទៅខ្ញុំប្រឹកឈ្មោះគ្នាឯងទៀតណាតែប្រាប់ខ្ញុំថាឲ្យណែដែលលោកឲ្យខ្ញុំទៅនេះពួកនៅសុកថៃហ្នឹងណាឲ្យអត់ត្រូវអីហ្នឹងអញ្ចឹងនេះទៅហូននេះណាបាទខ្ញុំមិនចាវត្តអូគេគូបាទណែបើខ្ញុំនិយាយដល់ពេលដូចទៅខ្ញុំយករូបមកទៅឲ្យគេថាហ្នឹងហើយនេះប៉ុន្តែពេលខ្ញុំសួររឿងអីរឿងខ្ញុំទុំមើលនៅក្នុងដែងអានឯងស្អីនេះវិញថា Google ណាវាថាវាមានមាសយកទៅលក់ឲ្យណាបាទវាទៅបោកគេអាចប្រទេសបោកមកលោកបោកតាំងពីស្អីអាមេរិកកាំងឯនេះណាអា OI ហ្នឹងបាទអានឹងវានេះវាមិនអីអារឿងនេះរឿងនេះបោកនេះណាណាបាទមានអីនោះបាទអូអានឹងចូលរឿងខ្ញុំហើយចូលរឿងខ្ញុំហើយអាខ្ញុំអារឿងនេះខ្ញុំបាត់បង្ហាញបន្តិចតែរឿងឯងបន្តិចមានអាមេរិកកាំងមួយគេថាគេពីដើមប្រហែលជាចាស់ឡើយទៅងប់ប្រហែលនេះទេអាហ្នឹងគេថាគេពួកមកស្ដែងថៃឲ្យយកពលាងត្រៃថៃមកឲ្យទៅប្រពន្ធស្អីណាហ្នឹងបាទបាទអ្នកទីការទេដល់ពេលហើយវាឲ្យទៅខ្ញុំទៅប្រជុំបតិយាប្រជុំអីបងវាចេះទេបងវាចេះទេវាធ្វើកាលខ្ញុំនៅកាលិកាទៅចង់កាក់ខ្ញុំមកវាឲ្យទៅដេកសិនអាផ្កាយ5ឲ្យមើលទៅវាប្រជុំមើលទៅគួរចាប់អារម្មណ៍មកគួរចាប់អារម្មណ៍ស្រាប់តែបាទបាទដល់ពេលអញ្ចឹងលោតអស់ឡានមកខ្ញុំអស់ឡានប្រាប់ថ្ងៃចុងមើលទៅវាជាក់ស្ដែងទេខ្ញុំមើលឃើញជុំសោះអូតើធុំមកថ្ងៃពីរដងដំដល់លេងមកទៅចុះអានេះបបាយយ៉ាងម៉េចហើយទៅអោយមើលឃ្លាំងនេះឃ្លាំងឯណារូបថតឯណាសិលភ្លុំតិចប៉ុនក្បាលជង្គង់មកឲ្យយើងមើលណាពេលមើលបានទៅថតទេដល់ចាប់បាទដល់ចុងមើលទៅវាអរិបងអាមពេជ្រនោះវាឲ្យយើងមើលមែនមិនយកវណ្ណាមកយើងមិនដឹងមិនដឹងដឹកវណ្ណាមកយើងមើលប្រហែល3ដុំណាបាទខ្ញុំទុកមកពេលមើលទៅវាដូចចាស់ស្ដែងតិចបងហើយអញ្ចឹងខ្ញុំតែខ្ញុំមិនអ្នកភ្លើដល់ពេលទៅជាភ្លើនោះបាយមើលតែទីបំផុតក្រោយនោះខ្ញុំស្អីបាទអញ្ចឹងបានថាវាអារឿងមកឲ្យរឿងរបស់ខ្ញុំគិតឲ្យខ្ញុំរឿងមានហ្នឹងឯងខ្ញុំបាយនិយាយតទៀតទៅបាទបាទនេះនេះយើងតាតអត់ទៀតដល់ក្រោយបានគេដឹងថាអត់មានហើយខ្ញុំដឹងមើលថាទីលុយបានវិញបណ្ណាព្រុកនោះមកគេឲ្យទៅបាទពីដល់សុខខ្មែរហ្នឹងខ្ញុំបើចង់ទៅមើលឯកសារឃើញវាធ្វើអាខាងស្អីអា LLC ទេ100លានខ្លាំងណែលោកយល់ហ่า Letter of Credit ណាបាទគេចាប់មានអាហ្នឹងតាបាទបាទបាទនេះមែននេះនិយាយបើខ្ញុំនិយាយត្រូវសរសើរវាបោកអន្តរជាតិបាទបើកណ្ដាខ្ញុំនឹងទៅចូលសហរដ្ឋអាមេរិកបានទេនៅសុកថៃទៅលោកគាត់ហើយណាដាំតារិញហើយណាបងដាំតារិញហើយណាលោកនៅថៃវាមានជាតិថៃគាត់ថៃទេបាទតែមើលចូលអាមេរិកបានគេបងគេ
គេដឹងហើយវាគេដឹងតែស្អីខ្លាញ់អីបាទអាអ្នកនិយាយហ្នឹងបងអាអ្នកនិយាយហ្នឹងគេនិយាយគេកុហកខ្ញុំគេថាតាមយ៉ាងរៃឲ្យមាននៅប្រទេសណានៅគេថាមានអុកស៊ីនៅលើកនៅលើអាកាសមានកប៉ាល់មួយចំចាំងធ្វើអុកស៊ីនទៅហួដល់និយាយចឹងទៅខ្ញុំមនុស្សបងថាហ្នឹងអ្នកស្រ័យចំការអវិជ្ជាអីទៅដូចជាជឿខ្លះបងបើយើងមកបងទៅយើងទៅទៅចឹងហួហើយទៅចឹងទៅវាគេថាមានអុកស៊ីនៅណាទៅថាភូមិបីទៅមេតបពិភពលោកណាអញ្ចឹងនៅមាននៅលើអាកាសនោះសម្រាប់មានអុកស៊ីនបញ្ជាមកបាញ់មកទុកប្រទេសណាយេដល់ចឹងទៅខ្ញុំដូចវានេះបងដល់ភូមិបីហ្នឹងខ្ញុំក៏ចឹងដល់ណាស់បាទបាទខ្ញុំនិយាយផ្ទាល់និយាយលេងច្រើនដងបាទដល់ខ្ញុំពោខ្ញុំពោរកផែលបាទបាទខ្ញុំចាក់ហ្នឹងគេថាគេម្ដាយមីងគេសេចក្ដីទៅធំបោះណែតាប្រេមតាប្រេមក៏មានប្រពន្ធតាប្រេមក៏ស្រឡាញ់ប្រុសប្រុសនឹងគេថាអូពោខ្ញុំពោជ្រុលហើយនេះបាទហើយបើយើងខ្ញុំមិនមានខាតអីបាទបើថាឧទាហរណ៍ហ្នឹងណាខ្ញុំចង់រួចខ្លួនណាចំណេញចេះតែប្រេទៅក៏ខ្ញុំរត់អត់បានទេព្រោះខ្មែរយើងក៏ដូចផ្អើលប្រហែលក្នុងរយៈពេលប្រហែលខែនេះតាំងពីបោះឆ្នោតហើយនេះណាបាទវាជាលះលះគ្រប់ទីទៅចេះតែនេះបាទហើយខ្ញុំនិយាយរឿងឲ្យលោកសើចតិចណាមានស្រីម្នាក់ខ្ញុំនិយាយរឿងហ្នឹងជេរមកខ្ញុំបាទហើយខ្ញុំមិនតិចណាមានស្រីម្នាក់នៅបរិងដែលខ្ញុំថាអរគុណស្អីណាបានហៅមកខ្ញុំថានាងបាទនាងហ្នឹងជាគូប្រជែងជាមួយម្ដាមសុវណ្ណហូហ្នឹងស្រឡាញ់ដាំចិត្តវិញហ្នឹងអើសុវណ្ណហូនៅមកនៅបរាំងទេសុវណ្ណហូនៅបរាំងណាសុវណ្ណហូនៅសុខខ្មែរទេប៉ុន្តែទៅពីអាមេរិកទៅបាទនៅតាមអ្នកទេនៅថៃហ្នឹងដែរជួបខ្ញុំដែរទូរស័ព្ទអីមករកខ្ញុំអីរឿងហ្នឹងដែរទូរស័ព្ទហ្នឹងដែរបាទឈ្មោះអូសុវណ្ណហូលោកហើយនៅទៅជួបផ្ទះនៅបង្កកពីខែ6ខ្ញុំទៅនឹងលើទេលហូនជាមួយម្ចាស់ផ្ទះដែលខ្ញុំនៅទៅនៅសំណាក់នៅសរិទ្ធនឹងអស់លុយច្រើនណាស់សួនហូនឹងអូបាទសម្រាប់2អ្នកបងមួយមួយទៀតនៅនៅបរាំងដែរឈ្មោះខ្ញុំព្រៃជាប់ក្នុងវត្តនឹង2អ្នកទៅមានអស់ទេបាទសុខសោក្រទេសុខសោក្រខ្ញុំថានឹងនឹងមួយនឹងដៃគូណែណាបាទអុកសានក្រទេអត់មានអស់អីម៉ាននេះក្រាន់តែបែបអស់មកអស់ចុះអត់ដល់ដៃក្រុមនឹងបងតូនក្រុមនឹងដែរណាក្រុមមួយគ្នាហ្នឹងបាទនឹងជាដៃឆ្វេងរបស់ណែនេះនេះរបស់ណែនេះនេះដាំបាទបាទណាមានវាមិនមែនដៃនេះណាបាទរឿងនេះបើយើងចេះបដោយបដោយទៅចេះតែមាននេះប៉ុន្តែវាមិនបោកយកលុយកាយទេតែខ្ញុំដឹងបាទបាទកាលណាយើងចូលទៅអីទៅដល់ពេលមួយទៅជួបឈ្មោះដើមសែនបាទបោកខ្ញុំយកកាត់មកថាបងឲ្យតិចវាបោកខ្ញុំមួយកាលខ្ញុំទៅលេងក្នុងថៃបានមួយខែដែរកាលមុនមកឲ្យ3ខែ4ខែណាបាទបាទនិយាយថាបើសិនខ្ញុំតូនហ្នឹងគឺប្រជុំដំចារីគេប្រជុំនៅក្នុងអតែលធំនៅឡាមកអញ្ជើញខ្ញុំនឹងសូមានអូនឹងទាំងអស់គ្នាហ្នឹងឲ្យមួយដែលនិយាយហ្នឹងកូនចៅខ្ញុំហ្នឹងគេថាគេរៀបចំឲ្យកិត្តិយសឲ្យធំផាត់អីចឹងណាហើយខ្ញុំក៏ចង់ដឹងដែរខ្ញុំវាមិនជឿទេខ្ញុំជឿតែមួយទៀតក៏មិនជឿដែរដល់ពេលខ្ញុំដល់ពេលខ្ញុំកណ្ដាលទៅទុកថៃខ្ញុំក៏បាទបើអញ្ចឹងខ្ញុំចង់ដឹងមើលរ៉េតបាទចង់ដឹងមើលបាទតិចខ្ញុំហូតបងមួយខែតិចរហូតដល់មានឲ្យជួបខ្ញុំបាត់ទូរស័ព្ទរហូតដល់មានគេចង់ខ្ញុំឡូតហ្នឹងណាតាមមកតិចមកឲ្យខ្ញុំជួបហ្នឹង
បាទអត់មានបានប្រជុំបានអីណាប្រកិច្ចនឹងកាលតែខ្ញុំទៅតងឲ្យតែខ្ញុំទៅនឹងអូវិញណាប្រជុំធំមានដាំចារីទៅចុះវិកប៉ាល់ហោះមកប្រជុំអីណានៅអញ្ចឹងណាបាទតែខ្ញុំទៅប្រកិច្ចជុំរហូតបាទតែខ្ញុំណាជួបខ្ញុំផងបងអ្នកណាម្នាក់ដែលនិយាយនេះបាទបាទបាទមួយដែលយកទៅខ្ញុំជិះមុនកាន់តាន់រឿងអារឿងដាំចារីខ្ញុំឥឡូវណាម្នាក់អាហ្នឹងវានំត្រង់ដែរហ្នឹងមកចាក់ឆ្លាក់វានំមកដុំអរ៉ាញ់អអញបាទវាធ្វើវាគ្នាណាបងបាត់ក្រុមបកប់នឹងគ្មានអីទេបងខ្ញុំប្រាប់ថ្ងៃបកប់នឹងមានវាម្នាក់ឯងទេវារៀនសូណាស់ដាក់បង្រៀនដាក់បង្រៀនកាត់តយនិយាយនឹងវាអត់ចេះអីទេវាល្ងងទេបាទតែដោយសារសូនឹងបង្រៀនកាត់តកាត់អីទៅវាធ្វើទៅជួបទុកចាស់គេបើហើយមានបំពេញចុងបណ្ដាវានោះបាទពូអាម៉ាម៉ាម៉ាមកខែមកប្រហែល200បាតអញ្ចឹងនៅបាទនងអត់សម្រាប់ធ្វើនឹងឯងខ្ញុំលាក់ខ្លួនលាក់ខ្លួនខ្ញុំឲ្យគេដឹងអីអីណាខ្លាចពួកខ្ញុំរោរឿងអីវាលាក់ខ្លួនណាបាទបាទបាទចាប់ពុកទៅចេញណាបងគេដល់វាទៅកាខ្ញុំបណ្ដាំនៅបាក់ផ្លាឬទៅកាខ្ញុំដល់ពេលទៅមើលទៅបាក់មិនស្រួលក៏ខ្ញុំក៏ជួបទៅទៅវារត់ចូលខាងទៅទៅកាមួយខ្សំនឹងទីបាទណាបាទអត់ទៅទីណាអត់ទៅទីនោះបាទបាទពេលហើយវាទៅប្រឡូកជាមួយនយោបាយខាងស្អីឯណាទេស្អីទីណានោះខ្ញុំក៏មិនដឹងដែរខាងស្អីក៏គាត់ចាប់វាចាប់ដាក់គុកបាទចាប់ដាក់គុករហូតបាទដាក់ចាប់ដាក់ចាប់គុកចាប់គុកជាមួយចំនួនដាំចារីហ្នឹងបាទបាទដល់ពេលវាចេញពីគុកបាទក្នុងគុកវាទៅមិនចេញដែរចេញពីគុកនោះវារត់មករត់មកថៃទៅបានរៀបចំដាំចារីគេឲ្យធ្វើការឲ្យយឹងទៅហ្នឹងណាអញ្ចឹងរឿងវាអញ្ចឹងបានវាចាប់គុកយូរឆ្នាំដែរបាទយូរឆ្នាំដែរបាទតែចេះតែជួបនេះទៅពេញគុកទេនេះប្រាប់គាត់បាទដាក់ចារិចដូចគប់ដែរបាទដូចគប់ដែរបាទណាខ្ញុំដឹងបងខ្ញុំដឹងពីខ្លួនណាដឹងណាបាទក្នុងពួកពេញនេះវាមិននេះក៏វាលែងទៅមកបញ្ហាបាទបាទខ្ញុំក៏6ឆ្នាំកាត់ទៅប៉ិនមិរិអាយយានសោកប៉ាន់អីបាទខ្ញុំសូមបាក់ត្រឹមនឹងហើយខ្ញុំនឹងសូមជូនប្រហែលជាមានមួយទៀតអូអត់មានទេអស់ហើយបាទបាទអញ្ចឹងរឿងទាំងអស់នេះវាស្រេចទៅលើអរលោកអ្នកស្ដាប់ទេបាទតើពីយ៉ាងណាយ៉ាងណានោះសូមឲ្យលោកអ្នកសម្រេចទៅខ្ញុំគ្មានមតិទេគ្រាន់តែថាសូមជួយផ្សាយថ្ងៃគេថាទី10ប្រហែលនេះ16 17នេះនៅទីក្រុងឡុងបិចមានឈ្មោះទិដ្ឋភណ្ណាដែលគេជាអ្នកតំណាងដំចាប់រេនឹងហៅប្រជុំអញ្ចឹងសូមអញ្ជើញអស់លោកអ្នកចូលទៅប្រជុំដើម្បីស្ដាប់ហើយដឹងការពិតអ្នកនៅលោកមិចណាបាទតែយ៉ាងណាយ៉ាងណានោះសូមប្រាប់ដំណឹងមកខ្ញុំផងបាទអញ្ចឹងថ្ងៃនេះខ្ញុំមិនមានមតិអីធំដុំទេសូមអរគុណសូមជម្រាបលា